OK, chắc là sầm khăn. Đầm bay dân tình lộ bán, to tại dân cũng đoạt đăng thang cái này nó chỉ resistance, cái này nó chỉ support. Chắc anh ấy cái thay lui euro đi, lui euro, lui euro. Chắc anh ấy sắp tay tìm xa tay tất cả để lại chọn lại chọn lại chọn để tìm xa phải bỏ để làm đó này để tôi chọn với nhé, để thấy anh ấy chọn với nhé, thấy nhé. Hẹn anh bằng cái đăng thang là hay đấy mình được cái đăng thang cho mình tha cái vô đầm lại tay tạc cao lắm á cái cú đầm lại tay tạc cao cú mình tha cái cú resistance với resistance cái cú ở vị o hết giống mình tha đầm lại tìm xa sẽ ta mình tha đấy cú o cũng u hó này là một cú ở mờ mùi anh ấy đầm lại tìm xa với mình là mà để tí anh ấy mơ không đẹp về mà để tí nhưng mà để tí tìm xa bên trái mà để tí ở đây rồi đấy. Nên mà được tỷ anh ấy từ đây thì sao mà được tỷ để khi vừa rồi này thấy chứ anh ấy dạy về mặt tỷ một trong chẳng anh ấy dạy về pram được tỷ anh ấy dạy về đọc pram được tỷ anh ấy dạy về cái lạc máu anh ấy dạy về mà máu dạy về buồn máu anh ấy dạy về buồn máu anh cũng làm để buồn máu ở đây với khó khó khăn này máu với sống khăn nhân tinh dạ p và máu đấy dạ p thank you tôi bảo rồi qua mà có phát phong rồi thank you tụi này để chồng buồn lắm. Còn lại chạy nè Oslo được bao nhiêu người Oslo rồi này Oslo bên trái về sống khăn là smart đi lấy còn lấy smart à chú về Oslo đi đi sao đi việc hãy chẳng cho giúp nhà ai đã lấy thịt sáng của mình chè chè à mày chê chê rồi mà giờ tao lỏng quỳnh đâu mày nào
ងសម្រាប់សួរបងចាបងត្រូវធ្វើការមែនបងបើយើងចង់សួរចែកបងនៅអង្គស្រួលនឹងបងនៅម្ដងណាសាមនេះចានេះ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 ចាំខ្ញុំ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 ចាំអស់មកដល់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 នេះដល់ចាំមកគួតអស់អត់បានទេគួតអស់បានដឹងនេះគូក្រាបនេះកំពុងពូនស្មារតីចឹងមកនេះឈប់ចោលអានេះយកលើនឹងអត់បានទេអត់លើទេតាមកំពូលហ្នឹងនេះកំពូលគឺចុះចុះណានេះនេះចឹងមកឃើញមានកំពូលតូចកំពូលធំអញ្ចឹងកំពូលតូចគូតាមកំពូលតូចកំពូលធំគូតាមកំពូលធំយល់ទេអានេះវាថាមានវាមានគួយដឹងហើយវាអញ្ចឹងហើយអញ្ចឹងមានថាទីផ្សារទីផ្សារទៅពេលដែលវាចុះទៅវាដល់ដូចថាវាចុះវាបុកចំខ្សែហ្នឹងវាថាវាឡើងទៅវិញយល់អ្វីបុកចំអាគូដល់ដឹងហើយដឹងមូលហេតុតែគូហ្នឹងវាថាតែបុកខ្សែហ្នឹងវាឡើងទៅវិញយល់ទេឡើងទៅវិញយើងបាយបុកខ្សែនេះម្ដងខ្លះកន្លែងនេះអញ្ចឹងយើងទិញទៅកន្លែងហ្នឹងទៅវាបុកម្ដងហ្នឹងប៉ុន្តែចាំវាអាចចំណុចនេះនេះវាបុកម្ដងហ្នឹងចាំយើងទិញយកឲ្យបងយើងយល់យល់ទេអញ្ចឹងយើងយើងយល់ទេមូលហេតុឲ្យគូនវាអញ្ចឹងអញ្ចឹងចង់ដឹងថាមូលហេតុអីបានគូឲ្យអស់ហ្នឹងអានេះព្រោះសារអញ្ចឹងហើយយ៉ានេះខ្ញុំគូទៀតមកនេះគូឲ្យអស់អញ្ចឹងឥឡូវបងគូនេះមើលមើលឲ្យមួយដែរស្មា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 បងគូអញ្ចឹងនេះអាចគូមកហើយនេះវិញចែកគូមកវិញយកមកគូមកមកគូទៅជាប់ដែរមកទេវិញមកគូគូមកតែយកអស់ទៀតមកអស់ពូពូឃើញបាន3ពូហ្នឹងអញ្ចឹងទីផ្សារឆោកខ្ញុំសួរសិនហ្នឹងហើយតើទីផ្សារវាឡើងបុកដល់នេះចង់វិញវាចង់វិញអញ្ចឹងយើងបុកដល់នេះយើងលក់ទៅចឹងតែយើងយកទៅវិញបងនិយាយប៉ុន្តែត្រូវដាក់ចំណុចខាតកន្លែងនេះកាត់ខាតណាប៉ះសិនព្រោះវាមានជួនកាលវាមានព័ត៌មានសេដ្ឋកិច្ចអីមួយអញ្ចឹងគាត់ត្រូវដាក់កាត់ខាតកន្លែងនេះ
មានន័យថាប៉ះសិនបើជួនកាលវាបុកវាធ្លុះអាហ្នឹងវាធ្លុះអាហ្នឹងជួនកាលចុះបើធ្លុះហ្នឹងមែនធ្លុះហ្នឹងយើងខាតប៉ះយើងខាតតិចចង់និយាយអញ្ចឹងប៉ះយើងត្រូវដាក់ stop loss stop loss ហ្នឹងមានថាកំណត់ការខាតនៅកន្លែងនេះដាក់តម្លៃប្រមាណដូចថាដាក់តម្លៃប្រមាណការខាតនៅកន្លែងហ្នឹងតម្លៃប្រមាណទីដាក់មកទោះបីបងនិយាយប៉ុន្តែអានេះវាអាចម្ដងនេះឧទាហរណ៍វាម្ដងនេះណាវាម្ដងនេះណាអញ្ចឹងយើងដាក់កំណត់ការខាតនៅខោមនេះតិចមកខ្លាញ់វាបុកអានឹងធ្លុះអញ្ចឹងប៉ុន្តែភាគរយនៃការឡើងវាច្រើនជាងប៉ិនបកាទុកទៅពេលដែលវាបុកអានឹងធ្លុះយើងការពេលវាថាយើងកាត់ខាតកន្លែងនេះអញ្ចឹងខាតក៏យើងខាតអស់តិចដែរអញ្ចឹងតែអត់បានការពេលស្អាវាបុកខ្លាំងមកយើងខាតខ្លាំងមកយល់ទៅវិញយីហើយបើសិនបើយើងសំនួរសួរថាយើងអាចទិញនៅចំណុចកណ្ដាល resistance និង support បានដែរទិញបានប៉ុន្តែកំណត់ភាពចំណេញខាតហ្នឹងវា50 50បងចង់និយាយអញ្ចឹងនេះអានេះកណ្ដាល resistance និង support ហ្នឹងនេះ resistance ទៅនេះ support ទៅ support យល់ទេ resistance នេះ resistance អានេះធ្លុះ resistance នេះនេះជួយនេះធ្លុះឡើងនេះឃើញទេអញ្ចឹងជួនកាលគេកន្លែងនេះបដរេស៊ីស្ទែនគេសែលសារីបុកនេះកន្លែងឃើញធ្លុះនេះធ្លុះអញ្ចឹងដាក់ខាតចំណេញខាតតិចយល់បីបងនិយាយនេះឃើញរេស៊ីស្ទែនកន្លែងនេះវាធ្លុះរេស៊ីស្ទែនយល់បីបងនិយាយនេះធ្លុះនេះនេះលើគូឲ្យមើលមួយទៀតនេះគូចឹងមកអានេះ support គូក្រោម support នេះគូអស់យ៉ាងមានន័យថាទីផ្សារនៅពេលវាមកដកបុកដល់ចំណុចនេះវានឹងឡើងទៅវិញដែរយល់អ្វីបងនិយាយយ៉ាងឡើងទៅវិញយើងមកបុកដល់នេះយើងទិញទៅបើតែយើងត្រូវដាក់ចំណុចខាតកន្លែងនេះអញ្ចឹងឃើញវា support វាច្រើននេះឃើញ support ច្រើននេះអានេះក៏ support ដែរនេះប៉ុន្តែអានេះហៅថាអានេះជា support ដែរប៉ុន្តែ support អតីតកាលនេះ support បច្ចុប្បន្ន support មេដាជាអតិភិបអញ្ចឹងមានថាអានេះជាចំណុច support យល់អ្វីបងនិយាយកន្លែងហ្នឹងយល់អត់ទេអានេះបើនិយាយទៅវាជា model មួយទៀតកន្លែងនេះអានេះ model ចាស់ប៉ុន្តែអានេះជាចំណុច support ដូចគ្នាអញ្ចឹងប៉ុន្តែបើវាបុកតើវាបុកធ្លុះនេះហើយមានថាវាចុះមកអញ្ចឹងមានថាឲ្យតែវាចុះម្ដងនេះវាបាយទៅអត់ខុសទេអញ្ចឹងឥឡូវបងគូនេះប៉ុន្តែបើបុកអានេះយើងលុបសួរមួយទៀតបាយហ្នឹងអីគេបាយទីញសែនលក់មិនថាបើវាមកដល់នេះអញ្ចឹងយើងសែលទៅសែលតែយើងលក់លក់ទៅវាចិនដាច់ប៉ុន្តែត្រូវកំណត់ការខាតនៅលើនេះកំណត់ការខាតហើយកំណត់ការខាតដល់ដល់ណានឹងយើងដាក់លើវាតម្លៃលើបន្តិចមកអត់ដាក់នេះច្រើនដូចថាយើងលក់នៅកន្លែងនេះថាគេអញ្ចឹងយើងដាក់លើនេះតែបន្តិចទៅដាក់លើនេះវាខាតអស់តិចអញ្ចឹងតែបើអត់ឯងអត់ដាក់អញ្ចឹងចាំទៅវាបុកទៅវាឡើងទៅលើខ្លាំងអត់ដៃបានមើលដាច់លុយអស់នេះអញ្ចឹងក៏តាមដែរតាមដែរតែនឹងចំណេញម្ដងមែនតិចណាតែខ្លះ trade មួយថ្ងៃគេយក100តាមទឹកលុយ1ទៅ 2% នៃដើមទុនបើ100ដុល្លារយកមួយថ្ងៃ
យក2ដុល្លារអញ្ចឹងយក2ដុល្លារបើ1000ដុល្លារគុណមើល1ទៅ2%យើងយកតែ1ទៅ2%ទៅបានក្នុងមួយថ្ងៃខ្លួនឯងបើថា1000មកតោះណាពី2%នៃ1000ម៉ាត់100%អានេះ2ដុល្លារអានឹង2% 1000 1110ដុល្លារទៅ10មកអញ្ចឹង2% នៃ1000គឺ20ដុល្លារយកមួយថ្ងៃ20ដុល្លារតែទីផ្សារវិញថ្ងៃច័ន្ទដល់ថ្ងៃសុក្រអញ្ចឹង22ថ្ងៃថ្ងៃច័ន្ទដល់ថ្ងៃសុក្រអញ្ចឹងមួយខែគឺ400ជាងតែហាម 2% ហាមលំអដៃចូលទៅលេងទៀតចូលទៅចុចលក់ចុះផ្លៅទៀតសម្រាប់ចង់បានច្រើនជាងនឹងទៀតអំបិលហើយពួកយើងគប់កងការក៏មួយថ្ងៃបើថាកំណត់ថាយក 2% ត្រូវទៅយក 2% ថេររហូតចំណេញប៉ុណ្្នឹងគឺបាត់ចោលទៅធ្វើការអីផ្សេងយកໄວ້ពួកគេហាមចុចទៀតចង់បានចំណេញ2ដុល្លារទៀតទៅគួយចុចនេះយើងមានថាយើងអាហ្នឹងកន្លែងនោះហាមលុបលុនហាមលុបលុនមានថាដាក់កំណត់ថាយើងមួយថ្ងៃយើងយកប្រហែលហើយបើដល់ចំណាញ់ប៉ុណ្្នឹងហើយយើងបាត់ចោលទៅអាហ្នឹងវាចំណាញ់ហីអញ្ចឹងប៉ុន្តែត្រូវដឹងកុំចេះទៅទិញប្រដេះប្រដាទិញលក់នៅចំណុច resistance និង support ហើយត្រូវដាក់ stop loss stop loss ហ្នឹងវាថាជាការពារហានិភ័យកំណត់ការខាតគេហៅថា stop loss នេះបើវាបុកម្ដងនេះហើយនេះបុកម្ដងនេះវាថាទីផ្សារត្រូវចុះវិញហីប៉ុន្តែបើការទុកប្រសិនវាបុកធ្លុះអាហ្នឹងហីអញ្ចឹងគាត់តែដាក់ stop loss នៅលើនេះបន្តិចមកតើបុកដល់តម្លៃហ្នឹងវាកាត់ផ្ដាច់ខ្លួនឯងបងកាត់ផ្ដាច់ការខាតកាត់ផ្ដាច់ចំណេញខាតបន្តិចទេយល់បីបងគេតែបើអត់ណៃអត់ដាក់អាហ្នឹងឡើងទៅលើទៀតអត់ណៃខាតធំយល់ឈប់ឈប់អាហ្នឹងដូចរៀនយកមិញហ្នឹងមិនដូចថាស្អីបើសិនជាយើងបងខ្លួនអស់តិចចឹងហីខ្លួនអស់ច្រើនហ្នឹងយល់ណាវាអត្តន័យវាដូចគ្នាខ្លួនអស់ច្រើនហ្នឹងវាអានេះដូចគ្នាមនុស្សពាក់ពន់ពន់ផ្សេងអានេះពាក់ពន់នេះការកាត់ខាតពីទុកខាតហ្នឹងហ្នឹងការពីអញ្ចឹងអានេះត្រូវដឹងថាកំណត់ resistance ឬ support ខ្លាំងណាអានេះ resistance ឃើញនេះគូមកនេះ resistance នេះពូលើនេះនេះគូមកយ៉ាងទីផ្សារអូតតាវិបុកឡើងម្ដងនេះអញ្ចឹងវាត្រូវទៅចុះមកវិញដែរយកໄວមុខនេះយកយល់អញ្ចឹងយើងលក់បានអញ្ចឹងសំញ្ញសំញ្ញប៉ុណ្ណឹងសំខាន់ឲ្យចេះមើលក្រាបហើយចេះគូហើយគូមកគូទៅអស់មកវាមាន trend តូច trend ធំអានេះ up trend គឺវាឡើងចេះឃើញទេបើយើងគូធំយើងគូចេះនេះបើគូធំឥឡូវបងគូធំគូធំបងស្ទីឡើងចេះហ្នឹងធំនេះឃើញនេះឃើញនេះ resistance
អានេះមានន័យថាវាធ្លុះ resistance នេះម្ដងនេះឃើញទេមានន័យថាធ្លុះនេះតែបើយើងបានគូឧទាហរណ៍ទីផ្សារដល់ចំណុចនេះប៉ុន្តែយើងបានគូអស់អញ្ចឹងបានគូអស់អញ្ចឹងសម្រាប់យើងគិតថាម្ដងអូម្ដងនេះម្ដងនេះនេះឧទាហរណ៍ទីផ្សារម្ដងនេះអូដល់ resistance អញ្ចឹងទៅ sell អានេះវាធ្លុះ resistance យកឲ្យបងនិយាយខ្ញុំត្រូវដាក់ stop loss នៅលើនេះបន្តិចការពេលនៅពេលដែលវាធ្លុះអានេះធ្លុះធ្លុះនេះនេះគឺចំណុចនេះធ្លុះតែយើងពេលហ្នឹងយើងលក់យើងលក់អរិយមានណេណាវាឡើងទៅទៀតយើងខាបាច់ខោបាច់ខោមានរកខាតែនឹងស្រួលអត់មានបាក់ធ្វើការអីហត់ទៅធ្វើបាច់យឹកអីទៅឆើអង្គុយចេះមើលវិភាគបែបហ្នឹងក៏ដែរអេនៅផ្លូវជលេខ4ហ្នឹងគៀនមើលសាវិជានៅគួរនេះបាននេះចង់រៀននេះអត់នេះអូយនឹងសក់ខ្ញុំដើអញ្ញាយអញកុំសោកដែរមិនស្បាច់ជេបអើបើប៉ែដល់ផ្លូវជាតិលេខ4ដែរនៅតាមផ្លូវជាតិលេខ4ហ្នឹងខ្ញុំយល់ដែរខ្ញុំក៏អត់ស្គាល់ទេអូអូខេមែនទេអូ